ក្រសួងសុខាភិបាលនៅថ្ងៃទី20ខែមិថុនាឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានអ្នកឆ្លងកូវីដ-19សរុបចំនួន 136,306នាក់អ្នកជាសះស្បើយសរុបចំនួន 136,306នាក់ស្លាប់សរុបចំនួន 537នាក់ហេនឈួរអសត់ព្យាបាលឯកទេសសន្លាក់សរសៃឆ្អឹងសាច់ដុំ